សួស្តីបងប្អូនទាំងអស់គ្នាចា៎វិលមកជាថ្មីម្ដងទៀតនៅគ្លីបវីដេអូថ្មីចា៎ថ្ងៃនេះនឹងខ្ញុំណែនាំនៅវិធីសាស្ត្រនិងគ្រឿងផ្សំសម្រាប់បំបត្តិក្លៀកខ្មៅចា៎មានប្រសិទ្ធភាពមែនទែនសម្រាប់បងប្អូនដែលមានក្លៀកខ្មៅបញ្ហាក្លៀកដែលមានកន្ទួលរមាស់បញ្ហាក្លៀកដែលមិនសឬមួយក៏ក្លៀកដែលមានក្លិនណាធំក្លិនចា៎អញ្ចឹងនេះខ្ញុំសូមណែនាំនៅរូបមន្តដែលធ្វើឲ្យក្លៀកបំបត្តិក្លិនបំបត្តិខ្មៅផងដែរចាឥឡូវនេះនេះខ្ញុំសូមណែនាំនៅគ្រឿងផ្សំតែម្ដងចាគ្រឿងផ្សំទី1គឺមានអំពិលទុំយើងយកតែបន្តិចមកឲ្យណាសម្រាប់ក្លៀកយ៉ាងសងខាងគឺប៉ុណ្្នឹងគ្រប់គ្រាន់ហើយចាមួយទៀតគឺម្សៅសូដាចានេះម្សៅសូដាម្សៅសូដានិងស្ករសចាចាឥឡូវនេះខ្ញុំសូមលាយរូបមន្តគ្រឿងផ្សំតែម្ដងចានេះអំពិលទុំយើងចាក់ស្ករសចូលទៅបន្ទាប់មកយើងដាក់ម្សៅសូដាចូលម្សៅសូដាចាអូនេះខ្ញុំភ្លេចប្រាប់មួយទៀតគឺគ្រឿងផ្សំមួយទៀតគឺក្រូចឆ្មាចាក្រូចឆ្មាយើងច្បាច់ក្រូចឆ្មាចូលទៅនិយាយទៅមានប្រសិទ្ធភាពមែនតើសម្រាប់ក្លៀកខ្មៅក្លៀកដែលកន្ទួលរមាស់ជាពិសេសក្លៀកក្លិនសាណាចាបងប្អូននារីនារីយើងអាចអនុវត្តតាមវិធីនេះបានចាបន្ទាប់មកយើងកូរវាជាមួយនឹងអំពិលទុំណាយើងសង្កត់វាកូរវាឲ្យបែកសាច់អំពិលទុំហ្នឹងតែម្ដងងាយងាយមែនតើបងប្អូនអាចរកជាជាវបាននៅផ្សារនិយាយទៅគ្រឿងផ្សំនេះគឺគ្រឿងផ្សំនៅផ្ទះបាយតែម្ដងគឺថាងាយមែនតើបងប្អូនអនុវត្តជារៀងរាល់ថ្ងៃក៏បានឬមួយសប្ដាហ៍យើងអនុវត្ត3ទៅ4ដងក៏បានដែរមានប្រសិទ្ធភាពខ្លាំងបើសិនជាបងប្អូនចង់មានប្រសិទ្ធភាពខ្លាំងមែនតើខ្លាំងលឿនបងប្អូនគួរតែចំណាយពេលរយៈពេល2ថ្ងៃធ្វើម្ដងចាសម្រាប់បងប្អូនដែលមានក្លៀកខ្មៅខ្លាំងណាចាធ្លាប់មានបងប្អូនសំណូមពរឲ្យនាងខ្ញុំធ្វើក្លៀកវីដេអូនេះឥឡូវនាងខ្ញុំធ្វើហើយនាងខ្ញុំគាត់តលាគ្រឿងផ្សំសម្រាប់ប្រាប់បងប្អូនចំណាយការអនុវត្តគឺបងប្អូនយកទៅអនុវត្តដោយខ្លួនឯងចានេះយើងលាគ្រឿងផ្សំរួចហើយសូមបងប្អូនយកវាទៅខាត់នៅលើស្បែកក្លៀករបស់យើងណាខាត់ជារៀងរាល់ថ្ងៃនេះចាយកវាទៅខាត់ទៅនឹងមានប្រសិទ្ធភាពហើយចា៎នាងខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់ចា៎កុំភ្លេចជួយ Subscribe និង Like វីដេអូនេះផងចា៎វីដេអូក្រោយៗនាងខ្ញុំនឹងបង្ហាញពីរបៀបលាយឡេនិងរបៀបវាមិនសើលាកមុខជារូបមន្តថ្មីតែម្ដងចា៎អរគុណច្រើន។